អាវុធទំនើបទំនើបនិងប្រព័ន្ធការពារដែនអាកាសមួយភាគធំរបស់រុស្ស៊ីត្រូវបានអ៊ុយក្រែនកម្ទេចចោលហើយគណៈនេះអ៊ុយក្រែនកំពុងបើកផ្លូវឲ្យ F-16 ចូលទៅក្នុងប្រទេសបើយោងតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មានប្រទេសអង់គ្លេស BBC បានចុះផ្សាយថាកាលពីថ្ងៃទី26ខែកក្កដាឆ្នាំ2024នេះគឺបានដឹងថាយន្តហោះចម្បាំងរបស់អាមេរិក F-16 ដែលជាជំនួយពីប្រទេសពួកប្រចាំលោកនៅវគ្គដំបូងនេះគឺចាប់ផ្ដើមចូលមកដល់អ៊ុយក្រែននៅពេលនេះហើយបន្ទាប់ពីបានរៀបចំការបញ្ជូនសម្ភារវុធដែលផលិតនៅសហរដ្ឋអាមេរិកជាច្រើនខែមកហើយដោយការវឹកវើលើអ្នកបើកបរយន្តហោះចម្បាំង F-16 នេះទៅដល់កងទ័ពនៃប្រទេសអ៊ុយក្រែនគឺបានវឹកវើចាប់សពគ្រប់អស់ហើយប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky បានបញ្ជាក់ថាយន្តហោះចម្បាំង F-16 ទាំងនោះគឺវាមានសារៈសំខាន់ខ្លាំងណាស់ដើម្បីជួយអ៊ុយក្រែនដែលវាមានសារៈសំខាន់នោះគឺជួយកងទ័ពរបស់អ៊ុយក្រែនវាយរុញច្រានកងទ័ពរុស្ស៊ីព្រមទាំងជួយលើសង្គ្រាមលំហអាកាសដល់កងទ័ពអាកាសទៀតផងហើយស្របពេលជាមួយគ្នានេះដែររុស្ស៊ីកំពុងតែរៀបចំដើម្បីត្រៀមវាយប្រហារនៅការមកដល់យន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកគឺ F-16 ហើយយន្តហោះចម្បាំង F-16 នេះគឺជាគោលដៅដែលមហាអំណាចរុស្ស៊ីត្រូវការវាយប្រហារបើសិនជាយន្តហោះចម្បាំង F-16 នេះវាមានវត្តមាននៅលើទឹកដីនៃប្រទេសអ៊ុយក្រែនដែលនេះជាកត្តាដែលធ្វើឲ្យមានការបារម្ភថាការរងចាំយន្តហោះចម្បាំង F-16 នេះមកដល់គឺកងទ័ពរបស់រុស្ស៊ីត្រៀមមីស៊ីលដើម្បីកំទេចមូលដ្ឋានយន្តហោះចម្បាំង F-16 នេះមកដល់ជាពិសេសនោះគឺគ្រាប់មីស៊ីលប៉ាឡេស្ទិករបស់រុស្ស៊ីទៀតផងរុស្ស៊ីបានបើកការវាយប្រហារដើម្បីវាយកំទេចមូលដ្ឋានកងទ័ពអាកាសរបស់អ៊ុយក្រែនដោយបាញ់គ្រាប់មីស៊ីលប៉ាឡេស្ទិកដែលមានរយៈចម្ងាយឆ្ងាយគឺមានចំនួនរាប់សិបគ្រាប់ទៅហើយចូលទៅក្នុងភាគខាងលិចនៃប្រទេសអ៊ុយក្រែនដែលជាទីតាំងនៃមូលដ្ឋានរបស់យន្តហោះចម្បាំង F-16 ស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនហើយរុស្ស៊ីបានបាញ់ចំមូលដ្ឋានយន្តហោះចម្បាំងរបស់អ៊ុយក្រែនគឺ MiG-22 ចំនួន2គ្រឿងរួចទៅហើយហើយទីក្រុងមូស្គូបានប្រកាសថាខ្លួនគេបានបំផ្លាញយន្តហោះចម្បាំងរបស់អ៊ុយក្រែនគឺ MiG-27 និង MiG-29 ហើយមួយវិញទៀតរុស្ស៊ីក៏បានអះអាងបន្ថែមទៀតថាបានបាញ់កំទេចប្រព័ន្ធការពារដែនអាកាសរបស់អ៊ុយក្រែនគឺប្រព័ន្ធការពារដែនអាកាសប៉ាត្រីយុតជំនួយរបស់សហរដ្ឋអាមេរិកទៅអ៊ុយក្រែននៅពេលនេះអាញាធរទីក្រុងគៀវនៅតែរក្សាភាពស្ងប់ស្ងាត់នៅឡើយនោះទេដោយមិនបានបញ្ជាក់ថាមូលដ្ឋានសម្រាប់យន្តហោះចម្បាំង F-16 នោះវាបានរៀបចំការពារបានរឹងមាំហើយឬនៅស្របពេលដែលប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky បានអះអាងថាយន្តហោះចម្បាំង F-16 នេះគឺវាមានសារៈសំខាន់ណាស់ក្នុងការជួយរុញច្រានទ័ពរុស្ស៊ីចេញពីទីតាំងឈរជើងរបស់ពួកគេនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែនទាំងសហរដ្ឋអាមេរិកនិងប្រទេសពួកប្រចាំលោកបានសន្យាថានឹងបញ្ជូនប្រព័ន្ធការពារដែនអាកាសប៉ាត្រីយុតគឺមានចំនួន7គ្រឿងបន្ថែមទៀតទៅឲ្យអ៊ុយក្រែនហើយក្នុងនោះសហរដ្ឋអាមេរិកសន្យាបញ្ជូនចំនួន5គ្រឿងហើយក្រៅពីនេះមានប្រព័ន្ធការពារដែនអាកាសជាច្រើនទៀតបើសរុបទៅប្រមាណជា30គ្រឿងគឺត្រូវបញ្ជូនទៅក្នុងប្រទេសអ៊ុយក្រែនមកដល់ពេលនេះហើយគេពុំដឹងថាតើប្រព័ន្ធការពារដែនអាកាសប៉ាត្រីយុតជំនួយរបស់សហរដ្ឋអាមេរិកផ្ដល់ឲ្យអ៊ុយក្រែនជំនួយរបស់ប្រទេសអ៊ីតាលីនិងជំនួយរបស់ប្រទេសរូម៉ានីបានទៅដល់ដៃអ៊ុយក្រែនហើយឬនៅហើយអ៊ុយក្រែនបានដំឡើងប្រព័ន្ធការពារដែនអាកាសដ៏មានអានុភាពនេះហើយឬនៅប៉ាត្រីយូតគឺជាប្រព័ន្ធការពារដែនអាកាសដែលអ៊ុយក្រែនកំពុងតែប្រើប្រាស់បានយ៉ាងជោគជ័យបំផុតក្នុងការបាញ់ទម្លាក់យន្តហោះចម្បាំងនិងគ្រាប់មីស៊ីលដែលបាញ់ចេញពីប្រទេសរុស្ស៊ីបើតាមដំណឹងមកថាអ៊ុយក្រែនមានប្រព័ន្ធការពារដែនអាកាសប៉ាត្រីយូតប្រមាណជា6គ្រឿងតែប៉ុណ្ណោះលោកប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky គឺលោកបានស្នើសុំរហូតដល់14គ្រឿងគឺក្នុងគោលបំណងយកមកការពារមូលដ្ឋានរបស់ F-16 នៅពេលដែលយន្តហោះចម្បាំង F-16 មកដល់នោះបើតាមសេចក្តីរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មាន BBC យន្តហោះចម្បាំង F-16 នឹងមកដល់ដៃអ៊ុយក្រែនក្នុងពេលឆាប់ៗនេះគឺមានចំនួន19គ្រឿងវាគឺជាវគ្គដំបូងនៃការបញ្ជូនរបស់ប្រទេសដាណឺម៉ាករួមជាមួយនឹងប្រទេសហូឡង់ហើយនឹងមានការបញ្ជូនបន្ថែមទៀតគឺចំនួន11គ្រឿងទៀតគឺធ្វើយ៉ាងណាឲ្យវគ្គដំបូងនេះទទួលបាន30គ្រឿងប្រធានាធិបតីរបស់អ៊ុយក្រែនលោក Volodymyr Zelensky សង្ឃឹមថាការមកដល់របស់យន្តហោះចម្បាំង F-16 វានឹងធ្វើឲ្យសមរភូមិប្រែប្រួលគឺសមរភូមិលំហអាកាសរបស់ប្រទេសអ៊ុយក្រែនតែចំពោះមហាអំណាចរុស្ស៊ីវិញគឺមិនជឿថាវត្តមានរបស់ F-16 វាធ្វើឲ្យប្រែប្រួលសង្គ្រាមរហូតដល់អ៊ុយក្រែនមានលទ្ធភាពក្នុងការវាយរុញច្រានទ័ពរុស្ស៊ីនោះទេវានឹងធ្វើឲ្យរុស្ស៊ីបញ្ចេញនូវអាវុធទំនើបទៀតធ្វើការវាយប្រហារទៅលើទឹកដីអ៊ុយក្រែនកាន់តែខ្លាំងជាងមុនទៀតហើយសូមបញ្ជាក់ថាប្រទេសដែលសន្យាបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននោះគឺមានចំនួន5ប្រទេសគឺប្រទេសដាណឺម៉ាកប្រទេសហូឡង់ប្រទេសបែលហ្ស៊ិកប្រទេស Norway ហើយចុងក្រោយនេះគឺប្រទេសក្រិចប្រទេសក្រិចគឺជាប្រទេសចុងក្រោយគេដែលសន្យាបញ្ជូនយន្តហោះចម្បាំងរបស់សហរដ្ឋអាមេរិកគឺ F-16 ទៅឲ្យអ៊ុយក្រែនគឺមានចំនួនរហូតដល់32គ្រឿងដែលនាំឲ្យអ៊ុយក្រែននឹងទទួលបានយន្តហោះចម្បាំង F-16 នេះផលិតនៅសហរដ្ឋអាមេរិកគឺកើនដល់ទៅ120គ្រឿងលោកប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky តែងតែស្នើសុំប្រទេសពួកប្រចាំលោកនិងសមាជិក
អង្គការយោធា NATO រហូតដល់ទៅ130គ្រឿងទៅ150គ្រឿងហើយសហរដ្ឋអាមេរិកគឺជាអ្នកផលិតយន្តហោះចម្បាំង F-16 នេះគឺនៅមិនទាន់ប្រកាសសន្យាថាតើត្រូវបញ្ជូន F-16 នេះទៅឲ្យអ៊ុយក្រែននៅពេលណានោះទេហើយមានចំនួនប៉ុន្មានគ្រឿងនោះទេសហរដ្ឋអាមេរិកនេះហើយដែលបើកភ្លើងខៀវឲ្យប្រទេសដែលមាន F-16 នេះបញ្ជូនទៅឲ្យអ៊ុយក្រែនហើយសហរដ្ឋអាមេរិកក៏បើកបឹកបឿនកងទ័ពរបស់អ៊ុយក្រែនឲ្យចេះបើកបោយន្តហោះចម្បាំង F-16 នៅលើទឹកដីសហរដ្ឋអាមេរិកផងដែរជាមួយនឹងការកំណត់គោលដៅនៃការមកដល់យន្តហោះចម្បាំង F-16 បើតាមបណ្ដាញផ្សាយព័ត៌មានរបស់ BBC គឺបានឲ្យដឹងថាប្រទេសពួកប្រចាំលោកដែលសន្យាបញ្ជូនយន្តហោះចម្បាំង F-16 នេះបានកំណត់ពេលវេលាជាក់ស្ដែងហើយគឺយន្តហោះចម្បាំង F-16 នេះគឺមកដល់ពេលនេះតែម្ដងក៏ប៉ុន្តែបណ្ដាញផ្សាយព័ត៌មានរបស់ BBC មិនបានចុះផ្សាយពីថ្ងៃជាក់លាក់ដែល F-16 មកដល់នោះទេស្របពេលជាមួយគ្នានេះដែរលោកប្រធានាធិបតីរបស់អ៊ុយក្រែនគឺលោក Volodymyr Zelensky គឺលោកបានឲ្យដឹងថាអាវុធទំនើបរបស់រុស្ស៊ីភាគច្រើនត្រូវបានកងទ័ពអ៊ុយក្រែនបំផ្លាញស្ទើរតែទាំងអស់ទៅហើយហើយជាពិសេសនោះគឺប្រព័ន្ធការពារដែនអាកាសដែលដំឡើងនៅលើដែនដីឧបទ្វីបគ្រីមានិងបណ្ដាតំបន់ជាច្រើនទៀតនៅលើសមរភូមិភាគខាងកើតភាគខាងត្បូងនិងភាគអេសានប្រទេសហើយលោក Zelensky បានថ្លែងទៀតថាចំពោះការកំទេចអាវុធទំនើបរបស់រុស្ស៊ីបាននេះក៏នាំឲ្យរុស្ស៊ីមានការលំបាកខ្លាំងក្នុងការវាយរុញច្រានកងទ័ពរបស់អ៊ុយក្រែនផងដែរហើយកងទ័ពអ៊ុយក្រែនបានអះអាងថារថក្រោះធុនធ្ងន់របស់រុស្ស៊ីបាត់បង់នៅលើសមរភូមិប្រមាណ79,000គ្រឿងហើយចំពោះកំភ្លើងធំវិញរុស្ស៊ីបាត់បង់ប្រមាណជាង15,000គ្រឿងហើយចំណែករថពាសដែកក៏រុស្ស៊ីបាត់បង់76,000គ្រឿងហើយបើគេនិយាយពីយន្តហោះចម្បាំងរបស់រុស្ស៊ីវិញដោយរាប់ទាំងគឺយន្តហោះសម័យទំនើបយន្តហោះប្រភេទ Su-34 Su-35 និង Su-27 រួមទាំងយន្តហោះចម្បាំងសម័យសហភាពសូវៀតអ៊ុយក្រែនបានអះអាងថាបានបាញ់កំទេចយន្តហោះរបស់រុស្ស៊ីប្រមាណជា361គ្រឿងហើយការដែលប្រធានាធិបតីរបស់អ៊ុយក្រែនអះអាងពីការបាញ់កំទេចអាវុធទំនើបរបស់មហាអំណាចរុស្ស៊ីនេះគឺវាកើតឡើងនៅពេលដែលកងទ័ពរបស់រុស្ស៊ីក៏បាត់បង់នៅលើសមរភូមិហក់ឡើងយ៉ាងសម្បើមផងដែរហើយប្រទេសអ៊ុយក្រែនបានអះអាងថាសង្គ្រាមរយៈពេល29ខែមកនេះបើសរុបទៅចំនួនប្រហែល570,000នាក់តែទោះជាយ៉ាងណាក៏ដោយការផ្សព្វផ្សាយពីតួលេខការបាត់បង់អាវុធរបស់រុស្ស៊ីនិងការបាត់បង់កងទ័ពរបស់រុស្ស៊ីនេះគឺវាចេញពីប្រភពនៃក្រសួងការពារជាតិរបស់អ៊ុយក្រែនហើយសារព័ត៌មានរបស់អ៊ុយក្រែនសារប្រដាមិនបានផ្ទៀងផ្ទាត់ទៅនឹងក្រសួងការពារជាតិរបស់រុស្ស៊ីនោះទេហើយរុស្ស៊ីកន្លងមកបានអះអាងថាទ័ពរបស់អ៊ុយក្រែនបាត់បង់នៅលើសមរភូមិប្រមាណជា400,000នាក់ហើយអ៊ុយក្រែនបាត់បង់យន្តហោះចម្បាំងប្រមាណជា500គ្រឿងនិងរថក្រោះរថពាសដែកបើទោះបីជារថក្រោះរថពាសដែករបស់ពួកប្រចាំមលោកក៏ដោយនោះគឺអ៊ុយក្រែនបាត់បង់ប្រមាណជា30,000គ្រឿងឯណោះនេះបើតាមការបញ្ជាក់របស់អតីតរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីគឺលោកទីហ្គោសេស្គូបានថ្លែងដូចនេះមុនលោកត្រូវបារម្ភខ្លាំងវ្លាឌីមៀរពូទីនបានដកតំណែងលោកចេញពីមុខតំណែងនេះ